មានអីទេបងអូនកុំប្រាប់អូនខ្ញុំជប់ត្រាំនេះចាំងធ្វើអីនឹងជប់ភ្លាមខ្ញុំមានការឲ្យពួកយើងទាំងអស់គ្នាជួយសុខីមីមើលមកយើងក៏ពីយូរឡើងគេមើលហើយនេះបបរកខ្ញុំបានធ្លាប់ប្រាប់អ្នកទាំងអស់គ្នាពីមុនមកនោះអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយមើលនាងផងណាសួស្ដីបបរកខ្ញុំឈ្មោះមរកតខ្ញុំមិនសូវស្អាតទេប៉ុន្តែខ្ញុំអាចធ្វើអ្នកទាំងអស់គ្នាសើចសប្បាយបានរីករាយណាស់ដែលបានស្គាល់ខ្ញុំមកថ្ងៃនេះមានការងារមួយចង់ពឹងឲ្យបងជួយឥឡូវខ្ញុំមានអ្នកជំនាញស្រីម្នាក់គាត់ជាងពីរស់ហើយមានសមត្ថភាពគាត់ល្អក៏ប៉ុន្តែគាត់ខ្វាក់ភ្នែកទាំងខំថាបងអាចជួយគាត់នឹងផ្ដល់ឱកាសគាត់ម្ដងផងណាបងបាទសប្ដាហ៍ក្រោយខ្ញុំនឹងទៅមើលអរគុណបងមករៀបម៉ែនេះសុខសប្បាយទេចាអូនឯងទីមើលថាបងមានអីអានឯងបងទីរូបថ្មីអានឯងអរគុណអូនឯងចង់ស្ដាប់ទេបងនៅរៀបរាប់ប្រាប់នៅទីនេះខ្យល់ល្ហើយទេសភាពស្អាតហើយនៅខាងក្រោយខ្នងមានអាគារខ្ពស់ខ្ពស់ពេលណាមួយបងឯងមើលឃើញអូនឯងចាំបងអត់ចាំច្បាស់អត់ចាំដោយសារតែអំពើល្អរបស់បងជោគជ័យបុព្រឹកខ្លាចជាអ្នកចម្រៀងបងនោះតាចាំមកទីសិនណាចាំមកទឹកដូងឲ្យផ្លែចាThank you.
ែកគាត់មិនមែនខ្វក់ពីកំណើតទេអញ្ចឹងទៅក្តីសង្ឃឹមនៃការព្យាបាលផ្នែកគាត់អាចមានសង្ឃឹមច្រើនណាបងអត់អីទេខ្ញុំនឹងប្រឹងអស់ពីសមត្ថភាពដើម្បីជួយនាងសិនជាអូនអាចមើលឃើញពិភពលោកនេះមនុស្សដំបងដែលអូនចង់ឃើញគឺបងអូនអីហើយបន្ទប់មួយទៀតបងអូនឯងមកសบายចិត្តអូននេះបន្ទប់ថ្មីបងអូនឯងមកព្រឹកនេះទូឯប្រុសដែលត្រូវសម្ដែងជាមួយអូនណាឈ្មោះសាក់សួស្ដីបងរីករាយណាស់ដែលបានធ្វើការជាមួយគ្នាចាបងដូចគ្នាThank you.
ការនេះសម្រាប់បងប្រឹងចាបងអរគុណបងជើញអង្គុយលេងនៅក្នុងសិនហើយចៅអូនមានទៅណាបងអូនគេងនៅក្នុងហ្នឹងហើយថ្ងៃនេះបងអត់រវល់ទេមានអីដូចជាមានអ្នកណាកំពុងតែលួចមើលយើងតែនឹងផ្ទះបងរៀចមែនបងរៀចអត់ស្គាល់ទេបើឯងស្គាល់គាត់អត់បានទេប្រាប់ថាខ្ញុំអត់ស្គាល់ទេខ្ញុំរវល់ហ៎អេបងបងនោះរីយណាលោកហាត់អីក៏លោកចេះតែដើរតាមយើងអញ្ចឹងតើរវាងយើងទាំង3នាក់នេះមានបញ្ហាអ្វីពាក់ព័ន្ធជាមួយគ្នាតើមែនទេខ្ញុំមិនដឹងថាត្រូវនិយាយប្រាប់លោកចាប់ពីត្រង់ណាមួយទេខ្ញុំសង្ឃឹមថាលោកអាចមើលថែបុព្រឹកដល់សុភមង្គលឲ្យនាងខ្ញុំគិតថាលោកគឺជាមនុស្សប្រុសដែលល្អបំផុតនៅលើលោកនេះជាបងព្យាយាមកាច់មកពីអូនលហូនចឹងបងដឹងអូនថាអូននឹកមងរាល់ថ្ងៃទោះជាយ៉ាងណាបងនៅតែជាសង្សារចាស់របស់អូនរហូតI'm gonna go get you.
តកើតអីទេបព្រឹកគឺជាមនុស្សដែលនឹងងំណាពេលនោះខ្ញុំដូចជាមានអារម្មណ៍ថាបងរៀតមានអ្នកបាញ់គាត់បងក៏អត់ដឹងដែរពួកឯងពេលនោះបងគិតតែបារម្ភពីអូនចង់ទៅណាមកកំឲ្យបងជូនមកមកពីខ្ញុំចង់មកម្នាក់ឯងឥឡូវយើងទៅលេងទាំងអស់គ្នាហ្មងទៅថ្ងៃនេះបងមានរឿងសម្ងាត់ចង់និយាយជាមួយអូនចិញ្ចៀនបងនេះវានឹងប្រាប់បព្រឹកពីចិត្តបបងហើយវាក៏បញ្ជាក់ពីក្តីស្រឡាញ់ដ៏ស្មោះបបងចំពោះបព្រឹកដែរតើតើបព្រឹកអាចរៀបការជាមួយនឹងបងបានទេអរគុណសម្រាប់ការផ្ដល់ភាពកក់ក្ដៅក្តីស្រឡាញ់និងការអាណិតចំពោះខ្ញុំនិងបងប្រុសខ្ញុំកន្លងមកប៉ុន្តែសម្រាប់ក្តីស្រឡាញ់ខ្ញុំរក្សាទុកឲ្យតែបងរៀងម្នាក់ប៉ុណ្ណោះតែសម្រាប់បងវិញខ្ញុំទុកបងដូចជាបងប្រុសដ៏ល្អបំផុតសម្រាប់ខ្ញុំដែរ